ត្រៃលក្ខមហាបាលព្រះកាលើយមហាបាលអើយចេញបាប់ប្រជាចុលបាលកនេថាសោកសង្រេងបំរាំងណនិលយំក្តែងក្តែងទួញសោកសង្រេងអើយរៀបរាប់ថាអមចាំងបងអើយប្អូនអាឡៃអើយកាលបីដាក់សៃជីបជីវ៉ាប្អូនបាននាងបងដូចបីតាមិនគូយាត្រាងអើយចាលប្អូនឡើយក្រោយទៀតមាតាកមរណងអើយអូនបានរូបអ្នកបងនិងអើយដោយជាមាតាទុកប្អូនស្បើយមិនគូបួងឡើយអើយណាអ្នកបងសម្បត្តិយើងមានធ្វើទៀនទៅចាំងសំបួងតាមបំណងអូនសូមអ្នកបងអើយនៅជាគ្នាតើបាអ្នកបងទៅបួងហើយទុកប្អូនពុំស្បើយព្រោះកំព្រីព្រោះប្រត់ប្រាំងបងអេចអង្គីខ្លួនប្អូនកំព្រៀងអើយរងងីអនឹងមកបានដាប់មកហើយឆ្លើយតបថាអើយប្អូនអើយទេស្នាព្រះជាម្ចាស់ពេលធត្រៃលក្ខបងលឺច្បាំង
มันแมนเจ็บแต่งเอยรักษาบ้านใบดาเป็นอะไรบดทนเทียนเอยแดดคลุนสลบมีเตียงปนมาพร้อมเตียงเรียงกายนงกรบปราณสลับเตอมันบานเอยยอกเตไอ้ตายตายบังจอลក្នុងភពចាស់អើយប្អូនអើយនិងច្បាំងប្រកាសណាយហេតុនេះនឹងកុំខត់បងឡើយបងនឹងបួងហើយអើយថ្ងៃនេះអើយខ្ញុំអ្នកសោតសូមបារមីអើយដែលចាំងសេរីខ្ញុំក្នាំងក្នែងសូមអើយគ្រួនអ្នកស្បើយចាំងស្នែងសុខយូអង្វែងអើយ